ឆាយភិលីយ៉ាគុំប្រ
តកូនស្រីដែលបានតតជាកិត្តិយសតអង្គរបស់អញ្ជើញចូលរួមដូចជាអធិបតីភាពតពូពោះទីដល់គូស្វាមីភរិយាក្នុងថ្ងៃនេះនៅទីនេះផងដែរជាបាទសូមប្រគល់ព្រះកិច្ចបច្ចុប្បន្នជូនដល់ឯកឧត្តមទីលោកសេនីកញ្ញាដែលគឺជាគូរបស់ថ្ងៃនេះហើយជាសេចក្តីនិងពុទ្ធពរដល់ពុទ្ធកាគឺអាយុវណ្ណៈសង្ឃៈសញ្ញៈថ្មីគឺមានឡើងសូមអរគុណអរគុណជាកិច្ចបន្តបាទសូមគោរពអញ្ជើញបាទលោកហ៊ុនពុទ្ធពរបាទតាជាបេតាខាងប្រុសបាទសូមជួយបាទខ្ញុំបាទតំណាងឲ្យមេតាបេតាខាងប្រុសខាងស្រីសូមថ្លែងអរគុណដល់អរលោកស្រីតែអរគុណទៅតែមានបទមាននៅក្នុងការបកគោលប្រពន្ធតែមានបានតែសូមថ្លែងអរគុណបាទគ្រូទាំងអស់ហើយនៅជួបបងឲ្យបងលោកលោកស្រីតែតាមលោកជាជួបតែសេចក្តីសុខសេចក្តីជារៀងរាល់ថ្ងៃតែអាចជួបជុំគ្នាតែពីម្សិលមិញនោះបាទគឺយើងយកតែរីរីទេបាទតែការសូមពរបងប្អូនប្រមុំតែម្សិលមិញតែថ្ងៃនេះសូមជម្រាបបាទបាទតារីក៏បានបរិបប្រមាណសូមពេញនឹងអាចចូលពេញធំប៉ុណ្ណឹងតែពេញទៀតអញ្ចឹងបាទសូមអញ្ជើញបាទត្រៀមណាបាទមួយបាទគាត់ថាគាត់ដឹងល្បីអស់ហើយបាទពីផ្សិលនេះមានអីដឹងល្បីដឹងល្បីអីនឹងគាត់1 2 3ដល់ប្រាយមែនទេខ្លះ3តោះអីត្រៀម1 2 3សបាយអូអូបាទជិញនេះគេថាខ្ញុំពេកណាអរគុណច្រើនបាទលោកជាតិបាទឲ្យសូមសួរមួយសំណួរចុងក្រោយមកបាច់សួរយូរទេដល់ថ្ងៃនេះគូឲ្យដល់ហើយការអីឡើយតែអូក៏មានគូក៏សបាយនេះម្នាក់ចឹងគាត់មកនៅរៀបការទេអញ្ចឹងគាត់ចាប់បានការណាគាត់បានទៅបានទីថាគាត់ដល់គូរបស់គាត់ហើយបាទអញ្ចឹងសង្ឃឹមថានៅឆ្នាំក្រោយឬក៏ដល់ឆ្នាំក្រោយមួយទៀតឬក៏ខែក្រោយក៏ដឹងដែរចាប់បានការសង្ឃឹមថាដល់មួយគាត់ចឹងណាអញ្ចឹងអូខេឥឡូវនេះអូអូហ្វ្រីទៀតអូគេហ្វ្រីចឹងហ្វ្រីចឹងបាទដាក់សូមពីគាត់ទៅពីបាទពីគាត់សូមពីគាត់មានកូនបានហើយហើយយើងតាមមើលបាទទៅមកអូតឲ្យយាយតាមើលអញ្ចឹងពីអ្នកតាទៅគាត់ឲ្យយាយតាគាត់ឆ្លាញ់ណាហើយអញ្ចឹងគាត់ជួយមើលខ្លះដែរមិនអត់ទេអញ្ចឹងអរគុណដល់សុជាតិណាបាទជួយពោឲ្យដល់ថ្ងៃការគាត់ចឹងណាបាទជួយពោអរគុណមកឡាយយូសំចុះបាទអរគុណច្រើនគុណកូនរស្មីជម្រាបជាច្បាស់ជាមកបាទI'm not afraid to die.
ปีมันตอนมันรองเด้มันจะมาบอกที่แบบไอ้สไลด์มันนะแบบไอ้สไลด์บอกสไลด์เราพี่เป็นเราพี่เป็นยูนั่นแหละมันจะบอกที่เราเป็นมือสุดเลยครับมันจะเป็นเราเป็นยูแต่แค่นี้ก็จะมีเซมิซ่านะจุดแบบนี้ครับแบบไอ้สไลด Thank you.
Thank you.